អ្នកគ្រូអ្នកគ្រូធ្លាប់លេងទឹកសមុទ្រទេចាធ្លាប់ទៅលេងចានៅពេលដែលលេងទឹកសមុទ្រហ្នឹងតើទឹកសមុទ្រហ្នឹងមានរសជាតិយ៉ាងម៉េចចាមានរសជាតិប្រៃតើរសជាតិប្រៃហ្នឹងវាជាអ្វីចារសជាតិប្រៃហ្នឹងវាជាអំបិលជាអំបិលចាចាហើយអ្នកគ្រូនៅផ្ទះប្រើប្រាស់អំបិលញាប់ទេចាប្រើញឹកញាប់ចាអ្នកគ្រូដឹងទេថាតើអំបិលហ្នឹងបានមកពីណាចាបានមកពីទឹកសមុទ្រចាបានមកពីទឹកសមុទ្រហើយអ្នកគ្រូដឹងទេថាតើការយកអំបិលពីទឹកសមុទ្រហ្នឹងគេប្រើយ៉ាងគេប្រើវិធីអីចាគេប្រើវិធីរំហួតរំហួតចាចាអ្នកគ្រូឆ្លើយត្រឹមត្រូវហើយថ្ងៃនេះខ្ញុំនឹងលើកមកបង្ហាញឲ្យកាន់តែច្បាស់អំពីការទង្វើអំបិលចាចាហើយនៅក្នុងហ្នឹងគឺសម្ភារៈរបស់យើងមានឆ្នាំងមានចង្ក្រានហ្គាសមានថាសមានថង់ផ្លាស្ទិកខ្មៅកន្ត្រៃអំបិលស្លាបព្រាកែវចំនួន2ហើយនឹងទឹកចាចាហើយដំណើរការពិសោធន៍ហ្នឹងខ្ញុំនឹងដាំទឹកឲ្យក្តៅអ៊ុនអ៊ុននៅក្នុងឆ្នាំងនេះចាបន្ទាប់មកទៀតខ្ញុំនឹងដួសវាចំនួនតែ1ពែងនេះហេហើយចាក់ចូលទៅក្នុងកែវទឹកធំនេះបន្ទាប់មកខ្ញុំដួសអំបិលមួយស្លាបព្រាចាក់ចូលក្នុងកែវនឹងទៀតហើយកូរឲ្យសព្វបន្ទាប់មកទៀតខ្ញុំយកថង់ផ្លាស្ទិកនេះដាក់ចូលក្នុងថាសថាសនេះហើយអំបិលដែលយើងបានកូរហើយនឹងយើងចាក់ចូលហើយយើងនឹងយកទៅដាក់5ថ្ងៃចាចាអញ្ចឹងយើងរង់ចាំរយៈពេល3ម៉ោងយើងនឹងទទួលបានអំបិលចាអញ្ចឹងអ្នកគ្រូរៀបរាប់មិញនេះខ្ញុំឆ្ងល់ថាកន្ត្រៃយើងមិនធ្វើអីដែរចាកន្ត្រៃហ្នឹងគឺខ្ញុំយកមកសម្រាប់កាត់ថង់ផ្លាស្ទិកនេះឲ្យមានរាងដូចជាថាសដែលយើងយកមកប្រើអញ្ចឹងចាចាគឺយើងដាក់ទៅឲ្យមានរាងដូចជាបាតថាសហ្នឹងអញ្ចឹងចាចាអញ្ចឹងអ្នកគ្រូចាយើងចាប់ដើមអ្នកគ្រូចាប់ដើមពិសោធន៍បានទេចាបានកាលពីអ្នកគ្រូរៀបរាប់ខ្ញុំអាចពិសោធន៍បានចាអញ្ចឹងអ្នកគ្រូចាប់ដើមទឹកនោះយើងដាំរហូតដល់ពុះឬក៏យើងគ្រាន់តែក្តៅល្មមទេយើងមិនចាំបាច់ដាំឲ្យពុះទេឲ្យតែវាក្តៅល្មមទៅយើងអាចប្រើបានហើយហើយដូចយើងចាំបាច់យើងប្រើទឹកក្រៅអញ្ចឹងយើងប្រើទឹកត្រជាក់យើងធម្មតាទៅក៏ប៉ុន្តែគឺខ្ញុំចង់ឲ្យអំបិលរបស់យើងគឺរលាយវាលឿនចាចាអញ្ចឹងខ្ញុំគិតថាក្តៅប៉ុណ្ណឹងបានទេអ្នកគ្រូអាចចាក់យកវាតែមកកូនកៅនឹងហើយដួសហើយចាក់មកនឹងដួសក្តៅចាបាត់មកយើងចាក់ចូលក្នុងកៅចាធំហើយយើងដាក់អំបិលមួយស្លាបព្រាកូរវាឲ្យរលាយសព្វរលាយសព្វចាបន្ទាប់មកយើងចាក់ចូលទៅក្នុងថាសដែលយើងទ្រាប់ក្រដាសខ្មៅនេះបន្ទាប់មកយើងយកវាទៅហាលទៅហាលនៅកន្លែងដែលមានកម្ដៅថ្ងៃចឹងយើងដាក់ហាលកន្លែងហ្នឹងមានពន្លឺថ្ងៃចាចាចឹងយើងទុករយៈពេល3ឬ4ម៉ោងសិនសិនចឹងសង្កេតមើលអូអំបិលចឹងទឹកហួតអស់នៅតែក្រាមអំបិលចាចាច
ចាបន្ទាប់ពី3ម៉ោងយើងរងចាំមកយើងសង្កេតឃើញថានៅក្នុងថាសហ្នឹងយើងទទួលបានអីអ្នកគ្រូចាយើងទទួលបានក្រាមអំបិលចាចាហើយពណ៌របស់វាយ៉ាងម៉េចដែរចាខ្ញុំសង្កេតឃើញនេះក្រាមអំបិលពណ៌សតែអត់ឃើញទឹកទឹកតាប់ទៅណាទៅលោកគ្រូចាមុនដំបូងគឺមានទឹកចាប៉ុន្តែនៅពេលដែលយើងយកវាទៅហាលថ្ងៃ3ម៉ោងហ្នឹងគឺទឹកទទួលបានថាមពលព្រះអាទិត្យហ្នឹងគឺវាហួតទៅជាចំហាយទឹកហើយនៅសល់ក្នុងហ្នឹងគឺសល់តែក្រាមអំបិលទេដែលវាមិនអាចពុតដោយកម្ដៅបានរឿងខ្ញុំសុំសួរអ្នកគ្រូមួយនេះហេតុអីបានជាអ្នកគ្រូដាក់ថងពណ៌ខ្មៅទ្របបាតថាអញ្ចឹងអឺយើងប្រើថងពណ៌ខ្មៅទី1គឺពណ៌ខ្មៅហ្នឹងគឺវាស្រូបកម្ដៅបានល្អហើយមួយទៀតធ្វើឲ្យយើងមើលឃើញច្បាស់នៅក្រាមអំបិលដែលទទួលបានចាអញ្ចឹងយើងនេះគឺជាការបង្កើតក្រាមអំបិលមែនទេអ្នកគ្រូចាចាចាអញ្ចឹងខ្ញុំចង់សួរថាអាចជំនួសពីពាក្យការបង្កើតក្រាមអំបិលទៅពាក្យផ្សេងបានទេអ្នកគ្រូអឺយើងអាចប្រើពាក្យមួយទៀតគឺគេហៅថាយកបកអំបិលចាគឺរបស់អំបិលចាចាអញ្ចឹងចូលច្បាស់ហើយ